បាទសូមស្វាគមន៍ប្រិមិត្តទស្សនិកជនខ្ញុំសូមបន្តភូមិសាស្ត្រនយោបាយគេថាច្រើនខ្ញុំសូមលើកផ្នែកតិចបច្ចុប្បន្នភាពនៃទន្លេមេគង្គដែលខ្ញុំបាននិយាយបន្តបន្ទាប់ប៉ុន្តែលើកបច្ចុប្បន្នតិចដោយសារតែនៅក្នុងរូបភាពដែលខ្ញុំបានបង្ហាញអំពី Master Plan របស់ប្រទេសឡាវនៅក្នុងគម្រោងសាងសង់វារីអគ្គិសនីទំនប់វារីអគ្គិសនីបាន9ហើយឡាវថ្មីថ្មីនេះបានដាក់ទៅក្នុង MRC គឺប្រមាណឈ្មោះសនខមនៅក្នុងការកសាងដែលមានកម្លាំង684មេហ្គាវ៉ាត់គិតជាលុយប្រមាណជា2000លានដុល្លារសហរដ្ឋដែលបានដាក់ចូលសំណើសំសាងសង់ហើយដែលខ្ញុំបាននិយាយនៅទីនេះកាលពីសប្តាហ៍មួយកន្លងទៅទៀតខ្ញុំថាអ្នកដែលជំទាស់ខ្លាំងគឺវៀតណាមបាទគឺជាការពិតក្រោយពីដាក់មកគឺអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមកាលពីចុងសប្តាហ៍កន្លងទៅបានប្រតិកម្មហើយជំទាស់ទៅនឹងផែនការនៅក្នុងការសាងសង់ទំនប់វារីអគ្គិសនីរបស់ប្រទេសឡាវហើយនឹងជំទាស់ផងដែរគឺធ្វើទំនប់វារីអគ្គិសនីនេះអ្នកដែលផ្ដល់លុយធំគឺប្រទេសចិនអញ្ចឹងសប្តាហ៍កន្លងទៅវៀតណាមប្រតិកម្ម2រឿងបញ្ហានៅក្បែរសមុទ្រចិនកណ្ដាលផងក៏ក្តៅណាស់កំពុងក្តៅនៅក្នុងតំបន់ហ្នឹងហើយចិនដាក់សំណើគឺថាឡាវមានថាដាក់សំណើសាងសង់ហ្នឹងដែលហ៊ុនវិនិយោគធំគឺប្រទេសចិនហើយយើងដឹងហើយថាភូមិសាស្ត្រទាំងអស់ហ្នឹងក៏ប្រទៅយើងរៀនតាំងពីនៅក្នុងថ្នាក់មធ្យមសិក្សាពួករៀនអំពីភូមិវិទ្យាបាទខ្ញុំរៀននៅមធ្យមសិក្សារៀនអំពីភូមិវិទ្យាបន្តថាមកដល់លើអញ្ចឹងទៅគេចាត់ទុកតំបន់នេះជាភូមិសាស្ត្រអញ្ចឹងទៅអញ្ចឹងឡាវបញ្ជាក់សារឡើងថា 70% នៅក្នុងគោលការណ៍កសាងប្រទេសឡាវគឺផ្អែកទៅលើវារីអគ្គិសនីឡាវប្រៀបបានទៅជានឹងធុងអាគុយនៅក្នុងអាស៊ានដូចយើងពោស័តប្រៀបដូចជាធុងអាគុយនៅក្នុងប្រទេសកម្ពុជាអញ្ចឹងឡាវអានេះខ្ញុំនិយាយថាដងទន្លេទេណាទន្លេមេគង្គដងទន្លេទេដោយមិនបានគិតអំពីដៃទន្លេទេដៃទន្លេគឺថាវៀតណាមអាចឡាវសំទោសអាចសាងសង់បានច្រើនទៀតខ្ញុំគ្រាន់និយាយពីដងបងទន្លេអញ្ចឹងយើងបានឃើញឧទាហរណ៍ជាក់ស្ដែងគឺប្រទេសវៀតណាមគឺជំទាស់គឺវៀតណាមជំទាស់ខ្ញុំលើកជាឧទាហរណ៍នៅពេលដែលធ្វើទន្លេសាយ៉ាបុរីនិងធ្វើវារីអគ្គិសនីនៅសាយ៉ាបុរីនិងដនសហុងដែលសាយ៉ាបុរី1200មេហ្គាវ៉ាត់ហើយនឹងដនសហុងប្រមាណជា2640មេហ្គាវ៉ាត់នេះគឺចំទោះ240មេហ្គាវ៉ាត់នេះគឺប្រទេសវៀតណាមចំទោះហើយក៏បានរៀបចំជាសន្និសីទច្រើនសាណាស់នៅឯហូជីមិញទីក្រុងហូជីមិញនៅក្នុងផែនការចំទោះហើយក៏ជាពេលវេលានៃការចាប់ផ្ដើមដែលសហរដ្ឋអាមេរិកហក់ចូលទៅក្នុងបញ្ហាទន្លេមេគង្គដែរឆ្នាំ2015នៅពេលចាប់ផ្ដើមសាងសង់ប្រដអវរីគិសនីដនសហុងអញ្ចឹងយើងអាចយល់ដោយយើងយល់អំពីភូមិសាស្ត្រទាំងអស់ហ្នឹងយើងអាចយល់ថាវៀតណាមនឹងជំទាស់ពីដើមទីរហូតដល់ទីបញ្ចប់ជារួមវៀតណាមជំទាស់ទាំងអស់ឲ្យតែវត្តប្រព័ន្ធវរីគិសនីធ្វើនៅលើទន្លេមេគង្គព្រោះវៀតណាមគិតថាខ្លួននឹងមានបញ្ហានៅភាគខាងក្រោមអញ្ចឹងហើយមតិបាយរបស់វៀតណាមទី1គឺអានេះតាមអ្នកដែលជំនាញខ្ញុំអ្នកកសែតអត់ជំនាញទន្លេមេគង្គទេអ្នកជំនាញគឺគាត់ប្រាប់ថាជាគោលការណ៍ទី1វៀតណាមជំទាស់ត្រង់ថាជំទាស់បានប្រប៉ុណ្ណាគឺមិនដឹងទេពីព្រោះជំទាស់ឡាវមានន័យថាវៀតណាមជំទាស់ជាមួយនៅចិនព្រោះចិនគឺជាអ្នកវិនិយោគនៅក្នុងបញ្ហាវារីអគ្គិសនីហើយទី2ប្រវត្តិសាស្ត្ររវាងប្រទេសគាត់គឺនឹងប្រទេសវៀតណាមនឹងយ៉ាងម៉េចអានឹងអាចយើងយល់បានអញ្ចឹងវាបញ្ហាភូមិសាស្ត្រនយោបាយនិងភូមិសាស្ត្រសេដ្ឋកិច្ចនិងយោធាផងហើយបន្ទាប់មកយើងឃើញថាវៀតណាមនឹងរកវិធីធ្វើយ៉ាងណាតវ៉ាយ៉ាងម៉េចឬក៏យុទ្ធសាស្ត្រយ៉ាងណាគឺឲ្យទឹកទន្លេមេគង្គនេះហូរទៅវៀតណាមកាន់តែខ្លាំងអានេះគឺថាខ្ញុំមិននិយាយអីឲ្យវាជ្រៅទេគ្រាន់ថាទី1វៀតណាមជំទាស់មិនឲ្យសាងសង់ទំនប់វារីអគ្គិសនីទី2វៀតណាមនឹងរកគ្រប់មធ្យោបាយដើម្បីឲ្យទឹកទន្លេមេគង្គដែលហូរពីលើមកនេះហូរទៅចាក់សមុទ្រនៅភាគខាងត្បូងនេះឲ្យកាន់តែខ្លាំងដើម្បីកុំឲ្យវាទាបតែកាលណាទឹកវាទន្លេមេគង្គទៅទាបទឹកសមុទ្រវាយចូលវាអាចមានបញ្ហាដែនដីសណ្ដទន្លេមេគង្គនៅភាគខាងត្បូងដែលក្នុងប្រវត្តិសាស្ត្រកន្លងទៅយើងហៅថាចេនឡាលិចទឹកក្រោយមកយើងហៅថាកម្ពុជាក្រោមឥឡូវនេះទៅភាគខាងត្បូងនៃប្រទេសវៀតណាមជាអធិបតេយ្យរបស់វៀតណាមគ្រប់គ្រងវៀតណាមគ្រប់គ្រងក្រោយពីបារាំងចេញទៅអញ្ចឹងយើងមើលក្នុងចំណុចនេះអញ្ចឹងហើយបានជានយោបាយរបស់វៀតណាមទី3គឺវៀតណាមបកអានេះផ្អែកទៅលើអ្នករៀនផ្នែកវិទ្យាសាស្ត្រវៀតណាមត្រូវបកទៅរកដែនដីភាគកណ្ដាលទៅដែនដីខាងលើវិញដើម្បីដាំដំណាំប្រសិនបើពីព្រោះអ្នកវិទ្យាសាស្ត្រគេបានរកឃើញថាឆ្នាំ2050ហើយបណ្ដាញព័ត៌មានផ្សាយច្រើនជាងគេគឺ BBC ជាភាសាវៀតណាម
2050តំបន់មួយចំនួននៅភាគខាងត្បូងវៀតណាមនឹងត្រូវលិចអញ្ចឹងវៀតណាមត្រូវរកទីខ្ពស់ដើម្បីក្នុងការដាំដុះឬក៏បង្កើនផលចិញ្ចឹមប្រជាពលរដ្ឋរបស់ខ្លួនអញ្ចឹងនេះក៏ជានៅក្នុងជាលក្ខណៈភូមិសាស្ត្រដែរដែលខ្ញុំអាសានិយាយថានៅក្នុងតំបន់ត្រីកោអញ្ចឹងការវិនិយោគហើយយើងមើលទៅវៀតណាមនឹងត្រូវរកដែនដីនៅក្នុងតំបន់ខ្ពស់អាហ្នឹងវាធម្មតាខ្ញុំលើកឧទាហរណ៍ខ្លីនៅក្នុងខេត្តកំពង់ចាមឬស្បែកត្បូងឃ្មុំអញ្ចឹងនៅពេលដែលកំណើនប្រជាពលរដ្ឋរបស់យើងនៅក្នុងខេត្តកំពង់ចាមលោកកើនឡើងខ្ពស់អញ្ចឹងវាអស់ដីដល់អស់ដីពលរដ្ឋទាំងអស់នោះគាត់នឹងធ្វើដំណើរចំណាក់ស្រុកមិនតែចំណាក់ខេត្តចេញពីខេត្តត្បូងឃ្មុំឬក៏ពីដើមខេត្តកំពង់ចាមទាំងមូលនៅក្នុងតំបន់ត្បូងឃ្មុំឯពីដើមនោះគាត់ទៅឈ្មោះទៅរកខេត្តកំពង់ធំនិងខេត្តព្រះវិហារអញ្ចឹងហើយបានជានៅក្នុងយុទ្ធនាការរដ្ឋាភិបាលចុះវោះប្លង់ដីធ្លីជូនប្រជាពលរដ្ឋហ្នឹងខ្ញុំបានទៅយកព័ត៌មាននៅខេត្តព្រះវិហារភាគច្រើនបំផុតនៃចំណាក់ស្រុកចំណាក់ខេត្តហ្នឹងគឺខ្ញុំសួរទៅមកពីខាងជនីតលេជាពិសេសគឺនៅក្នុងខេត្តកំពង់ចាមយើងតែម្ដងហើយអ្នកកំពង់ចាមជួយចេញទៅគឺក៏គាត់ខ្ពស់ជាងគេគាត់ដាំកៅស៊ូបាទបើអ្នកកំពង់ចាមនៅជនីតលេដល់តលេអ្នកកំពង់ចាមគាត់ចំនួនហើយច្រើនជាងតងជាងមាសជាងអីហ្នឹងបាទពោះហេតុបានខ្ញុំដឹងព្រោះឪពុកខ្ញុំជាអ្នកកំពង់ចាមកងមាសហើយខ្ញុំក៏ចេះជាតោងដែរតែគ្រាន់ថានិស័យជាអ្នកកសែតលហើយក៏មិនបានធ្វើបច្ចុប្បន្នភាពបន្តរឿងជាតោងនោះទៅអញ្ចឹងផ្នែកកសិកម្មអញ្ចឹងគាត់ទៅដាំពីមុនគាត់ដាំថ្នាំជក់តែឥឡូវគាត់ទៅដាំកស៊ូអញ្ចឹងខ្ញុំទៅឃើញនៅក្នុងស្រុកសង្គមថ្មីនៃខេត្តព្រះវិហារភាគច្រើនបំផុតគឺគាត់ធ្វើដំណើរចេញពីខាងនោះហើយគាត់ដាំកស៊ូគាត់ដាំដើមកស៊ូដាំដើមច្រើនអញ្ចឹងនេះចំណុចទៅរកកន្លែងដីថ្មីដូចគ្នាទៅក្នុងភូមិសាស្ត្រនៅក្នុងភាគខាងត្បូងនៃប្រទេសវៀតណាមអញ្ចឹងគាត់ត្រូវឡើងទៅលើដែលវាឡើងទៅលើហ្នឹងតំបន់ដែលវាស័ក្តិសមគឺនៅក្នុងដំឡុកតំបន់ត្រីកោនហ្នឹងហើយដែលខ្ញុំចេះតែឧស្សាហ៍និយាយនៅក្នុងតំបន់ត្រីកោក្នុងតំបន់ត្រីកោអញ្ចឹងបានថាអ្នកយុទ្ធសាស្ត្ររបស់ប្រទេសគេនីមួយៗឬក៏អ្នកប្រាជ្ញរបស់គេនីមួយៗគឺគេបើមើលឃើញស្រុកទេស100ឆ្នាំទៅមុខអីគេមើលឃើញដូចខ្មែរយើងសម័យអង្គរអញ្ចឹងខ្មែរយើងធ្វើអង្គរខ្មែរយើងចេះមើលគេហៅថាផ្នែកគណិតវិទ្យាផ្នែករូបវិទ្យាដែលអាចសាងសង់អង្គរត្រូវយ៉ាងម៉េចដូចគ្នាអញ្ចឹងអាហ្នឹងយើងមើលក្នុងចំណុចនេះអញ្ចឹងនេះផ្អែកទៅលើភូមិសាស្ត្រអញ្ចឹងវៀតណាមក៏ជំទាស់ហើយចំពោះខ្មែរយើងយ៉ាងម៉េចខ្មែរយើង10ឆ្នាំទៅមុខទៀតខ្មែរយើងនឹងសាងសង់ទំនប់វារីអគ្គិសនីនៅឯស្រុកសាបូខេត្តកោះចេះឥឡូវពី10ឆ្នាំយើងសង់បានតែ2ទេយើងសង់បានមួយហើយសប្តាហ៍ថ្ងៃគឺនៅឯសេសាន2នឹងដែលអង្គការក្រៅរដ្ឋាភិបាលជំទាស់អញ្ចឹងដំបូងជនរួមជាតិជាទូទៅលោកអត់បានសើដឹងច្បាស់គាត់ថាមិនក៏ធ្វើបាបប្រជាជននៅក្នុងតំបន់ហ្នឹងសាងសង់លិចអីអីទៅប៉ុន្តែនៅពេលដែលបងប្អូនបានយល់នៅពេលដែលវារីអគ្គិសនីធ្វើហើយភ្លាមឃើញវារីអគ្គិសនី400មេហ្គាវ៉ាត់ហ្នឹងមិនមែនត្រឹមតែបំរើនៅសេសាន2ហ្នឹងទេគឺបំរើរាជាណាចក្រមួយទាំងមូលហើយយើងមកវិនិយោគថាសេចភ្លើងថ្លៃដល់តែពេលរដ្ឋាភិបាលធ្វើភ្លើងថាធ្វើឲ្យខូចប៉ះពាល់បរិស្ថានគឺថាបំផ្លាញកម្ពុជាលុះខ្សែតែម្ដងអញ្ចឹងកន្លែងនេះឯងគេថាខ្ញុំនិយាយថាភូមិសាស្ត្រនយោបាយនិងភូមិសាស្ត្រសេដ្ឋកិច្ចដែលយើងមើលអញ្ចឹងប្រសិនបើយើងឥឡូវស្ដាប់ពួកគាត់ចំទាស់យើងអត់មាន400មេហ្គាវ៉ាត់មួយទេប៉ុន្តែដោយសារយើងដឹងអញ្ចឹងបានយើងធ្វើអញ្ចឹងគេចំទាស់អញ្ចឹងទីទៀតហ្នឹងចិត្តដល់ហ្នឹងគេចំទាស់ទៀតគេចំទាស់តាំងពីខ្មែរមិនទាន់ប្រកាសគេចំទាស់រួចហើយឯចំពោះខ្មែរយើងវិញតើចំហឡាវយ៉ាងម៉េចឲ្យខ្ញុំសួរអ្នកបច្ចេកទេសខ្មែរយើងគឺថាខាងគណៈកម្មការទលីមកងខ្មែរគឺថាមានតែមួយទេទី1សូមឲ្យឡាវផ្ញើរបាយការណ៍ EIA មកឲ្យកម្ពុជាដើម្បីសិក្សាវិតម្លៃអំពីផលប៉ះពាល់ត្រង់ថាសិក្សារយៈពេលប្រមាណអានឹងវាជារឿងរបស់រដ្ឋាភិបាលរឿងរបស់ជំនាញរួចហើយយើងនឹងបញ្ជូនគណៈបតិភូដូចខ្ញុំមើលនៅក្នុងរឿងបញ្ហាដនសហុងអញ្ចឹងមានបញ្ចុងក្រោយគឺបញ្ជូនគណៈប្រតិភូខាងរាជបណ្ឌិតសភាទៅសិក្សាចុងហើយចប់ទៅឧបនាយករដ្ឋមន្ត្រីឡាវសំសវត្តលេងសវត្តមកភ្នំពេញដើម្បីជម្រាបជូនសម្ដេចថាឡាវសង់ដនសហុងនៅប៉ះពាល់កម្ពុជាអញ្ចឹងកម្ពុជាគ្រប់គ្រងកម្ពុជាអញ្ជើញទៅចូលរួមសម្ពោធនិងបើកឲ្យដំណើរការប្រើប្រាស់នេះគឺជំហររបស់កម្ពុជាអញ្ចឹងនៅក្នុងរឿងនេះក៏មិនខុសគ្នាដែរកម្ពុជានឹងសុំរបាយការណ៍ឲ្យឡាវផ្ដល់ EIA ឲ្យមកសិក្សាហើយចុងក្រោយកម្ពុជាមិនប្រឆាំងមិនជំទាស់នៅពួកអានឹងខ្ញុំនិយាយនេះគឺប្អាយទៅលើ
ភូមិសាស្ត្រផ្អែកទៅលើជំនាញទេប៉ុន្តែវៀតណាមគេហៅថាប្រឆាំងលូកសាយដោយសារតែវៀតណាមបញ្ហារឿងទឹកនេះចំនួនទាំងអស់នេះគឺនៅក្នុងអារ៉ាប់គេឲ្យឈ្មោះថាសតវត្សទី21គឺចំនួនទឹកចឹងហើយបានជាអ៊ីស្រាអែលត្រូវការកាន់កាប់តំបន់ភ្នំព្រោះភូមិសាស្ត្រនៅក្នុងតំបន់នោះទឹកនៅលើភ្នំចឹងអានឹងភូមិសាស្ត្រដែលគេអ្នកនេះមកទេហើយគេបានព្យាករទុកឆ្នាំដូចអង្គការសហប្រជាជាតិធ្លាប់ព្យាករដែរថាតើបញ្ហាកម្ពុជានឹងខ្វះទឹកនៅក្នុងបណ្ដាប្រមាណឆ្នាំខាងមុខប៉ុន្តែយើងខិតខំសន្សំអញ្ចឹងនេះជាចំណុចមួយដែលខ្ញុំសរុបមកវិញថាវៀតណាមជំទាស់ពីដើមទីរហូតដល់ទីបញ្ចប់ហើយវៀតណាមនឹងរកយុទ្ធវិធីគ្រប់បែបយ៉ាងដើម្បីឲ្យទឹកនឹងហូរទៅទប់ជាមួយនឹងភាគខាងត្បូងត្រង់ថាហូរទៅយើងខាងម៉េចខ្ញុំមិនហ៊ាននិយាយអីច្រើនទេក៏ប៉ុន្តែត្រង់ថាបឹងណាដែលជាបឹងយុទ្ធសាស្ត្រសម្រាប់រក្សាទឹកទុកនៅក្នុងរដូវប្រាំងកាត់បន្ថយការពីកម្ដៅហើយបឹងណាដែលជាបឹងមានលក្ខណៈជាប្រយោជន៍គឺយើងគួរគប្បីអភិរក្សមិនត្រូវលើកសំណើកាត់ចេញដើម្បីសង់នេះសង់នោះទេអានេះខ្ញុំសូមនិយាយនេះគឺផ្អែកទៅលើភូមិសាស្ត្រទេនៅផ្អែកលើភូមិសាស្ត្រទេខ្ញុំសូមទោសហើយសូមទោសទៀតកុំឲ្យមានការច្រឡំថាសោយសភាពបីក៏ជំទាស់ទៅនឹងការលុបបឹងខ្ញុំអត់ជំទាស់ចំពោះបឹងណាដែលវាមិនមានតម្លៃខាងសេដ្ឋកិច្ចទេក៏ប៉ុន្តែនៅប្រទេសគេខ្លះគេជីកទៅជាបឹងវិញគេហៅបឹងសបានិមិត្តតែបើយើងមានហើយបើយើងគួរតែពិចារណារក្សាទុកឬក៏របៀបចង់មិនព្រោះអានេះគឺដល់តែខ្ញុំនិយាយនេះគឺខ្ញុំនិយាយតាមអ្នកជំនាញទេយើងត្រូវមើល50-60ឆ្នាំ100ឆ្នាំទៅមុខអញ្ចឹងយើងត្រូវរក្សាអានេះខ្ញុំលើកជាទស្សនៈទានសង្ឃឹមថានៅក្នុងខេត្តកណ្ដាលមិនប្រលីបឹងទាំងស្រុងទេនឹងនៅមានបឹងហើយករណីខ្លះក៏យើងស្ដាប់ជំនាញទៅដើម្បីអនាគតទៅមុខវិញឆ្ងាយជាងខ្ញុំសូមឆ្លេះនៅក្នុងកន្លែងយ៉ាងពីទន្លេមេគង្គដែលវៀតណាមចំទាស់ពូវាជាបច្ចុប្បន្នភាពហើយខ្ញុំកំពុងនិយាយយើងទន្លេមេគង្គអញ្ចឹងវៀតណាមនឹងចំទាស់ហើយចំទាស់កាន់តែខ្លាំងហើយអាចលើកឡើងក្នុងក្របខ័ណ្ឌប្រជុំគណៈកម្មការទន្លេមេគង្គក៏ដូចជាដៃគូហើយអាមេរិកជប៉ុនអីនឹងលើកចំទាស់ពីបញ្ហាចិនវិនិយោគនៅក្នុងតំបន់ហ្នឹងហើយឡើយគឺលើកចំទាស់តែកម្ពុជាយើងនឹងសុំស្នើសុំផ្ដល់របាយការណ៍ EIA នេះជាចំហអានេះខ្ញុំនិយាយតាមអ្នកវិភាគតាមអ្នកជំនាញទេសូមអរគុណសូមឆ្លេះប៉ុណ្ណេះសិន